ក្នុងនាមខ្ញុំជា fan របស់ TS Block ខ្ញុំសូមប្រកាសខ្លួនខ្ញុំខ្ញុំសូមចូល team ចុះថាមុនហ្នឹងគឺថាបាញ់គ្នាក្នុង status បានមើលនៅ ឃើញហ្នឹងមានអារម្មណ៍ថា អោនឆ្លើយទៅ គួរវាមិនគួរ អោន ចឹង ឆ្លើយទៅ ពៀដំងប់តែការមិនចងពៀ ថាការគ្នា this ទៅអោនហ្នឹងឯង OK OK team TS team TS team ណាគេ team ប្រហែង ចាក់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  ចង់ងប្រហែងមែនអត់ចង់ង បើសិនជាអាចខ្ញុំតម្លាក់ diss track ព្រមហេង YT ព្រមហេង YT you suck ព្រមហេងបើអូនឯងខ្លាំងណាស់ respond មកវីដេអូបងបងប្អូនគ្រាន់តែមើលវីដេអូព្រមហេងតាមមកវីដេអូខ្ញុំចង់អួតឈាមនិយាយមែនគ្រាន់មើលអាផ្សេងទៀតអឺ Oh my god នឹងដល់ណាហើយអត់យល់ទេ ហ្នឹងហើយគឺថា Pro TS និង Pro ព្រំហេងកំពុងតែស៊ីសាច់ហុតឈាមជាមួយគ្នាអាដោយតែយើងបានឃើញវីដេអូមិញអញ្ចឹងគឺថា Pro TS បានរលរឿង Pro ព្រំហេងដោយសារតែបងហេងវិសាលបង្រៀន Pro ព្រំហេងឲ្យចេះញ៉ែស្រីបើសិនជាពួកគាត់ធ្វើសង្គ្រាមជាមួយគ្នាក្នុងនាមខ្ញុំជា fan របស់ TS Vlog ខ្ញុំសូមប្រកាសខ្ញុំសូមចូល team គឺថាខ្ញុំស្គាល់ Pro TS មុន Pro ព្រំហេងដូច្នេះគឺខ្ញុំមិនឲ្យទុកពេលវេលាយូរក្នុងការសម្រេចចិត្តបើសិនជាពួកគាត់មានចំនួនជាមួយគ្នា គឺខ្ញុំចូល team ចូល team Pro ព្រំហេងបាទ What the fuck ដែលបានឃើញវីដេអូរបស់ Pro TS ប្រហែលជាអ្នកនរគ្នាមិនឆ្ងល់ទេហើយឯងបានខ្ញុំចូលទៅ team Pro ព្រំហេងដោយខ្ញុំស្គាល់ Pro TS និងជា fan Pro TS មុន Pro ព្រំហេងនោះគឺដោយសារតែវីដេអូគាត់ចេញមកគឺចង់មានចំនួនជាមួយនឹង Pro ព្រំហេងដោយ Pro ព្រំហេងមើលទៅគួរអាណិតអ្វីដែលពិសេសដែលខ្ញុំជ្រើសរើសចូល team Pro ព្រំហេងដោយសារតែខ្ញុំគឺ លុយក្រាស់ទៅលើ Pro ព្រំហេងយូរហើយហ្នឹងហើយអានេះគឺថាខ្ញុំមានតែប៉ុណ្្នឹងឯងគឺខ្ញុំនឹងចូល team Pro ព្រំហេងបើសិនជាអ្នកនរគ្នាចូល team Pro ព្រំហេងគឺ comment ថា team ព្រំហេងបាទ OK ហើយនេះគឺមួយប៉ុណ្្នឹងឯងជួបខ្ញុំនៅវីដេអូក្រោយជាមួយខ្ញុំបាទសន្តា bye bye.